ាក៏ប្រុសសុំរបស់ទៅដែរខ្ញុំដល់ម៉ោងទៅនេះហើយមកជីម៉ាន់នេះកុំម៉ងឯងបាទម៉ងឯងម៉ងឯងទៅទៅបាទទៅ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 យោម៉ាន់មកអូទៅយោម៉ាន់ទៅទៅដល់ចាំហើយតែខ្ញុំចាំចាំមិនបានចាំប្រាប់គាត់ណាណៃទេអត់អត់ចាំបាទyou
mưa chứ bà. Yeah.